ទូបង្គំបំភ្លឺព្រះអង្គមិនបានឡើយទូបង្គំបានហៅថាសត្រីនឹងគុំស្រកទូបង្គំមិនហ៊ានបដិណាព្រះអង្គទៀតទេតែសូមក្សត្រីអនុញ្ញាតឲ្យទូបង្គំនៅបម្រើគាត់ព្រះអង្គតទៅមុខទៀតក្នុងឋានៈនេះព្រោះបើផ្នែកនៃទូបង្គំជាទីព្រះអង្គទៅកាន់ជីវ៉ាទូបង្គំនឹងខ្សែជានិច្ចខ្ញុំសូមឯកតាសម្ដៅខ្លួនទៅចុះយើងខ្ញុំនៅក្នុងឋានៈនេះ ខ្ញុំបានអង្គទេសឃើញថាពីដែលពីអ្នកនាំផ្លូវយើងខ្ញុំមកក្នុងព្រៃព្រះអង្គគាត់បានទទួលសេចក្តីអនុញ្ញាតពីព្រះអង្គឲ្យខិតក្នុងសហគមន៍ប្រពុតទេវតានេះតទៅគឺអ្នកទទួលគាត់ជាមនុស្សស្អាតស្អំកុំដែលបាច់សើប្រាំដល់ណាឡើយរីឯលោកជារោអៃជាមនុស្សបាបដែលតាមលើសុំមិឆាចារៈសហគមន៍យើងទទួលលោកគំការទេ